ជាក់ស្ដែងដូចកូនខ្ញុំស្រាប់តម្រាំឲ្យគាត់បានរៀនហ្នឹងអូសទាញគាត់ច្រើនមិនមែនសឡុតឬក៏ស្ដីឲ្យកំហួកទេប៉ុន្តែគាត់មានចំណុចខ្សោយមួយពេលដែលគាត់រៀនហ្នឹងគាត់មានអ្វីដែលជាលទ្ធផលរបស់គាត់ជាក់ស្ដែងដែលទទួលបានដូចជាលុយនេះជាដើមលុយនេះដល់ពេលគាត់រៀនយើងនឹងផ្ដល់ឲ្យគាត់ប៉ុន្តែមិនមែនឲ្យគាត់យកទៅចាយតាមចិត្តគាត់បានទេគឺយើងបង្កើតជាកូនជ្រូកមួយពេលដែលគាត់បានលុយហ្នឹងគាត់យកទៅដាក់ក្នុងកូនជ្រូករបស់គាត់បីដូចជាធនាគារអញ្ចឹង អញ្ចឹងនៅពេលដែលគាត់រៀនទៅគាត់បានលុយច្រើនគាត់មានកំណត់ចង់រៀនទៀតហើយអញ្ចឹងពេលដែលគាត់រៀនគាត់មានផលប្រយោជន៍របស់គាត់អញ្ចឹងធ្វើឲ្យគាត់ចង់រៀនគាត់ថាពេលខ្លះក្មេងគាត់មិនបានគិតដល់នឹងទេអញ្ចឹងយើងត្រូវបង្ហាញកំណត់នឹងដល់ពេលគាត់រៀនទៅគាត់នឹងបានអីខ្លះអញ្ចឹងទៅដែលធ្វើឲ្យគាត់មានចិត្តចង់រៀនហើយយើងស្រួលអូសទាញគាត់ទៀតបន្ទាប់ពីគាត់រៀនចប់ទោះជាលទ្ធផលគាត់ធ្វើមិនបានល្អក៏ដោយគឺខ្ញុំតែងតែហៅគាត់មកសួរហើយឲ្យគាត់សូត្រនិងទទួលបានលុយជាក់ស្ដែង រាប់ចប់ប៉ាឲ្យ500ណាតោះរាប់1 2 3 ណាហើយនៅពេលដែលគាត់សូត្រចប់ហ្នឹងក៏ផ្ដល់លុយឲ្យគាត់ភ្លាមភ្លាមៗដែរប៉ុន្តែលុយហ្នឹងក៏សួរគាត់ដែរថាយកទៅធ្វើអីហើយចាយនៅណាធ្វើអីខ្លះ ហើយទុកញ៉ៃ ទុកគេលឺផ្លយ ហើយទុកដើរលេងអត់ ទុកដល់លេង អឺសុនឈៀនសូត្រមេ2ដល់មេ9សូត្រមួយមេចប់បាន500ណាតោះ1 2 3សូត្រ ហើយដូចជាប្រុសបងនេះជាដើមស្រាំអញ្ចឹងពេលដែលគាត់កំពុងសូត្រគាត់សូត្រហើយហ្នឹងខ្ញុំឃើញគាត់មានអារម្មណ៍ដូចជាគាត់នឹងហត់ក្រាន់បើដែរប៉ុន្តែគាត់នៅប្រឹងដើម្បីបាននៅលទ្ធផលដែលជាលុយហ្នឹងគាត់ចង់បានលុយច្រើនហើយដល់ពេលគាត់បានទទួលលុយក៏ដូចដូចជាប្អូនដែរគឺសួរគាត់ហ្មងថាយកលុយនឹងធ្វើអីគេហើយទៅណាធ្វើអីខ្លះអញ្ចឹងយើងបញ្ជាក់របស់គាត់ដើម្បីឲ្យគាត់មានកំណត់មួយ រៀនប្រើប្រាស់លុយកន្លែងហ្នឹងគឺជាធម្មតាដែលពាក្យខ្មែរយើងគាត់ថាបំណិនជីវិតនៅក្នុងសង្គមហ្នឹងអញ្ចឹងឲ្យគាត់ជួសសង្គមក្រៅគាត់ប្រើប្រាស់វាមិនឲ្យលុយត្រូវទិសដៅគាត់ថាជាក់ស្ដែងឥឡូវគាត់អត់តាន់ប្រើប្រាស់បានទេគឺលុយទាំងអស់ដែលគាត់បានហ្នឹងគឺញាត់ទៅក្នុងកូនជ្រូកអញ្ចឹងដល់ពេលគាត់មានលុយច្រើនគាត់មានអារម្មណ៍សប្បាយចិត្តហើយនឹងចង់រៀនបន្តទៀត ទៅលុយទៅដាក់គឺជ្រូក ចឹងហើយទុកទិញអី ទៅទិញមនុស្សយន្ត ហើយតាណាទៀត ហើយទៅដើរលេង ចឹងចឹងយកលុយទៅទុកណា បាទ តោះធ្វើធ្វើមេដៃមួយ